ថ្ងៃនេះថ្ងៃទី30ឯទី31នៅវត្តជុនអតីតយុទ្ធជននិងបានទទួលការឡើងបៀវត្តគ្រប់គ្រប់គ្នាហើយឡើងតាំងពីមេភូមិណែអនុភូមិណែសមាជិកភូមិណែ មន្ត្រីរាជការស៊ីវិលណែកងកម្លាំងប្រាវុធគ្រប់ប្រភេទណែនិវត្តជនណែអតីតយុទ្ធជនណែអ្នកដែលអត់ឡើងមានតែខ្ញុំទេអត់ឡើងនោះសកលវិទ្យាល័យអាស៊ីអឺរ៉ុបជំរុញល្អបំផុតសម្រាប់ឱកាសការងារ